You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sáy. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកអរុនសុស្ដីលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរពីរដ្ឋធានី Washington យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ100ខែផលគុណឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ដែលត្រូវនឹងថ្ងៃទី15ខែមីនាគ្រិស្តសករាជ2014បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមាតិកាដូចតទៅអាជ្ញាធរមូលដ្ឋាននៃភូមិផ្កាស្លាសង្កាត់ចំការសំរោងខេត្តបាត់ដំបងត្រូវអ្នកភូមិចោទថាលួចដីទីស្នាក់ការភូមិលក់បណ្ដាញសហគមន៍ការពារធម្មជាតិថាព្រៃឈើនៅខេត្តព្រះវិហារអាចនឹងហិនហោចនៅពេលដោះខ្លីខាងមុខនេះសហភាពអឺរ៉ុបស្នើឲ្យកម្ពុជាគោរពសិទ្ធិបញ្ចេញមតិនិងធ្វើបាតកម្មដោយសន្តិវិធីអាជ្ញាធរដុតបំផ្លាញផ្ទះប្រជាពលរដ្ឋនៅខេត្តមណ្ឌលគិរីរួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដាអ្នកភូមិជាច្រើនគ្រួសារបានទាមទារយកដីដែលជាទ្រព្យសម្បត្តិសាធារណៈមួយកន្លែងស្ថិតនៅក្នុងភូមិផ្កាស្លាសង្កាត់ចំការសំរោងមករក្សាទុកជាទ្រព្យសម្បត្តិរួមវិញដីទំហំជាង100ម៉ែត្រការ៉េនោះត្រូវបានអ្នកភូមិចោទថាអាជ្ញាធរមូលដ្ឋានខុបខិតគ្នាលក់និងធ្វើប្លង់កម្មសិទ្ធិទៅឲ្យបុគ្គលផ្សេងដោយពុំមានការឯកភាពពីក្រុមអ្នកភូមិនោះឡើយលោកសួនសុផលមនីមានសេចក្តីរាយការណ៍អ្នកភូមិចំនួន60នាក់បានផ្តិតមេដាយលើញត្តិរួមគ្នាដាក់ទៅអភិបាលខេត្តបាត់ដំបងស្នើឲ្យជួយអន្តរាគមន៍លើករណីមេភូមិផ្កាស្លាដែលបានយកដីទីស្នាក់ការភូមិលក់និងបានធ្វើប្លង់កម្មសិទ្ធិទៅឲ្យបុគ្គលរស់នៅសង្កាត់អូចាក្រុងបាត់ដំបងខេត្តបាត់ដំបងញត្តិចុះការបដិឆេទកាលពីថ្ងៃទី28កុម្ភៈឆ្នាំ2014ដែលវិទ្យុអាស៊ីសេរីទទួលបាននៅថ្ងៃទី15មីនានេះបញ្ជាក់ថាអ្នកភូមិកើតទុកមិនសុខចិត្តចំពោះមេភូមិផ្កាស្លាឈ្មោះសួនសោភ័ណ្ឌដែលបានយកដីជាទ្រព្យសម្បត្តិសាធារណៈទៅលក់ប្រជាពលរដ្ឋក្នុងមូលដ្ឋានសុំយកដីនោះមកទុកធ្វើជាទីស្នាក់ការភូមិដើម្បីផ្ដល់ភាពងាយស្រួលដល់ការបម្រើផលប្រយោជន៍សាធារណៈនិងការអភិវឌ្ឍក្នុងមូលដ្ឋានតំណាងអ្នកភូមិផ្កាស្លាលោកតៃអានបញ្ជាក់ថាទង្វើរបស់លោកមេភូមិនេះពុំមែនជាលើកទី1នោះទេកន្លងមកមេភូមិរូបនេះធ្លាប់បានកាត់ដីជាទ្រព្យសម្បត្តិរបស់ទីស្នាក់ការភូមិលក់ម្ដងរួចទៅហើយប្រជាពលរដ្ឋដែលគេបានដឹងមកគឺទំហំវាមាន300ជាងម៉ែត្រការ៉េបាទទាំងចាស់ទាំងថ្មីបាទនៅថ្មីវាមាន212ម៉ែត្រការ៉េដែលនៅសល់លក់លើកទី1អញ្ចឹងបានន័យថាគាត់ថតទៅទាំងអស់ប៉ុន្តែប្រជាពលរដ្ឋយើងអត់ដឹងថាលោកមេភូមិនោះខុបខិតគ្នាយ៉ាងណាដែលកាត់ចំនួនពាក់កណ្ដាលទៅឲ្យឈ្មោះបុលនោះទៀតយើងអត់បានដឹងទេគឺលោកមេភូមិនេះមិនបានឲ្យប្រជាពលរដ្ឋដឹងទេការលក់ដីដែលជាទ្រព្យសម្បត្តិទីស្នាក់ការភូមិនិងការចុះធ្វើប្លង់កម្មសិទ្ធិដោយមន្ត្រីសូរិយោដីនេះបានកើតមានឡើងកាលពីអំឡុងខែមករាឆ្នាំ2014ក្រោយមកបុគ្គលឈ្មោះបុលរស់នៅសង្កាត់អូចាក៏បានដឹកគ្រឿងសំណង់បញ្ជូនមនុស្សចុះទៅរៀបចំធ្វើរបងហុំដីនោះប៉ុន្តែសកម្មភាពនោះត្រូវបានក្រុមអ្នកភូមិហាមឃាត់លោកសួនសុភ័ណ្ឌជាមេភូមិផ្កាស្លាបានបដិសេធចំពោះការចោទប្រកាន់នេះលោកបានទម្លាក់ការទទួលខុសត្រូវនៃការលក់ដូរដីនេះទៅឲ្យលោកខិនផាតជាចៅសង្កាត់ចំការសំរោងលោកបន្តថាដីទុកសម្រាប់ធ្វើទីស្នាក់ការភូមិផ្កាស្លាគឺខាងរដ្ឋបាលសាលាសង្កាត់ចំការសំរោងរក្សាទុកដីទំហំ100ម៉ែត្រការ៉េប៉ុណ្ណោះដីហ្នឹងមានអវង្សដែលត្រូវធ្វើស្នាក់ការភូមិនោះមាន100ម៉ែត្រការ៉េដូច្នេះរឿងដីដែលលក់យ៉ាងម៉េចនៅមកទទួលចៅសង្កាត់បានបាត់ទោះយ៉ាងណាលោកសួនសុភ័ណ្ឌទទួលស្គាល់ថានៅពេលក្រុមមន្ត្រីសូរិយោដីចុះធ្វើប្លង់កម្មសិទ្ធិកាលពីខែមករាកន្លងទៅនេះរូបលោកជាអ្នកសរសេរសំណុំឯកសារដីធ្លីឲ្យឈ្មោះបុលដែលគេដឹងថាបានទិញដីទីស្នាក់ការភូមិនោះដោយស្ងាត់ជាមួយរដ្ឋអំណាចមូលដ្ឋានវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីលោកខិនផាតជាចៅសង្កាត់ចំ
ការសម្រោងជុំវិញបញ្ហាលក់ដីទីស្នាក់ការភូមិនៅភូមិផ្កាស្លានេះបានទេប៉ុន្តែលោកច័ន្ទសុផលជាអភិបាលខេត្តបាត់ដំបងបញ្ជាក់ថាការលក់ដីទីស្នាក់ការភូមិដោយរដ្ឋអំណាចមូលដ្ឋានស្ងាត់ៗនោះគឺជារឿងខុសច្បាប់លោកនឹងពិនិត្យបញ្ហានេះឡើងវិញក្នុងរយៈពេលកន្លងមកលោកពុំបានដឹងនិងពុំទាន់បានឃើញញត្តិស្នាមមេដៃរបស់អ្នកភូមិដែលបញ្ជូនទៅសាលាខេត្តនោះឡើយ4-10 ថ្ងៃហើយខ្ញុំអត់ដឹងនឹងកាត់ដាក់ថ្ងៃណាអ្នកណាទទួលឲ្យខ្ញុំសួរណាមើលសិនយ៉ាងមិនការងារមិនត្រូវតូចក៏វាខុសច្បាប់ដងមិនត្រូវទៅធ្វើអញ្ចឹងមន្ត្រីអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តបាត់ដំបងលោកហេងសៃហុងថ្លែងថាករណីមេភូមិផ្កាស្លាយកដីទីស្នាក់ការភូមិលក់ដូរទាមទារឲ្យមានការពិនិត្យដោះស្រាយឡើងវិញព្រោះជាទង្វើខុសច្បាប់លោកបន្តថាការលក់ដូរទ្រព្យសម្បត្តិសាធារណៈនៅក្នុងមូលដ្ឋានភូមិផ្កាស្លានេះមេភូមិគួរធ្វើឡើងដោយមានការវាយតម្លៃជាសាធារណៈនិងមានការចូលរួមរបស់មន្ត្រីគណៈកម្មការចម្រុះថ្នាក់ខេត្តក្រុងបង្កើតជាគណៈកម្មការមួយគ្រប់គ្នាបានច្បាស់លាស់ហើយប្រាប់ទៅប្រជាពលរដ្ឋយើងធ្វើនេះគឺយើងធ្វើដើម្បីផលប្រយោជន៍សាធារណៈឲ្យប្រជាពលរដ្ឋគាត់យល់ផងវាជាអំពើពុករលួយមួយនៅក្នុងស្ថាប័នមួយនៅក្នុងមូលដ្ឋានមួយបើយើងមិនជំរះពីបញ្ហានឹងទេវាយើងចេះតែដោះដូរលក់ទៅអានឹងជាមុខមាត់របស់មូលដ្ឋានដែរលោកបន្តថាករណីមេភូមិផ្កាស្លាយកដីទីស្នាក់ការភូមិលក់នេះពុំមែនជាលើកទី1នោះទេពីមុនមកមេភូមិធ្លាប់បានលក់ដីទីស្នាក់ការភូមិនេះអស់មួយចំនួនហើយប៉ុន្តែថវិកាដែលទទួលបានពីការលក់ដីនោះពុំបានដាក់ចូលក្នុងផលប្រយោជន៍រួមក្នុងមូលដ្ឋាននោះឡើយសួនសុផលមនីវិទ្យុអាស៊ីសេរីពីខេត្តបាត់ដំបងអង្គការក្រៅរដ្ឋាភិបាលដែលពាក់ព័ន្ធនឹងបណ្ដាញសហគមន៍ការពារធម្មជាតិមានក្តីព្រួយបារម្ភថាព្រៃឈើនៅខេត្តព្រះវិហារអាចនឹងបាត់បង់យ៉ាងធំធេងនៅពេលខាងមុខមិនយូរប៉ុន្មានទៀតទេក្តីព្រួយបារម្ភនេះគឺស្របពេលដែលគេដឹងថាបច្ចុប្បន្នធនធានព្រៃឈើជាច្រើនកន្លែងរបស់ខេត្តនេះកំពុងត្រូវបានក្រុមហ៊ុនខ្លះជួលអ្នកភូមិឲ្យកាប់ដឹកជញ្ជូនយកទៅលក់ដូរខុសច្បាប់និងតំបន់ខ្លះទៀតត្រូវក្រុមហ៊ុនសម្បទានសេដ្ឋកិច្ចឈូសបំផ្លាញដើម្បីពង្រីកផ្ទៃដីលោកហងសាយុទ្ធមានសេចក្តីរាយការណ៍ព័ត៌មាននេះប្រភពពីប្រជាពលរដ្ឋរស់នៅស្រុកចំនួន3របស់ខេត្តព្រះវិហារបានឲ្យដឹងថាការកាប់បំផ្លាញព្រៃដើម្បីយកទៅជួញដូរខុសច្បាប់កំពុងកើតមានយ៉ាងខ្លាំងនៅជិតតំបន់ពួកគេរស់នៅបុរសម្នាក់ជាប្រជាពលរដ្ឋនៅស្រុកសង្គមថ្មីគាត់បានមានប្រសាសន៍កាលពីរសៀលថ្ងៃសៅរ៍ទី15ខែមិនិនាថាសកម្មភាពកាប់ឈើខុសច្បាប់យកទៅលក់ឲ្យក្រុមឈ្មួញកំពុងកើតមានយ៉ាងខ្លាំងនៅទឹកដីឃុំល្អាងនៃខ្នងភ្នំត្បែងបរិះដដែលបានបញ្ជាក់ថាជារៀងរាល់ថ្ងៃមានក្រុមឈ្មួញនៅចាំទទួលទិញឈើប្រណិតប្រភេទធ្នង់និងនាងនួនរួចហើយដឹកជញ្ជូនតាមរថយន្តធំយកទៅទុកនៅកន្លែងក្រុមហ៊ុនឯស្រុករវៀងរបស់ក្រុមហ៊ុនត្រីភិបដឹកឡានជិះដុកមកកាន់ក្រុមហ៊ុនត្រីភិបនៅកន្លែងអូតូចេញរាល់ថ្ងៃអាតបតៃជាងអីទៀតមានឈ្មួញនៅនឹងទិញឲ្យកកោកហ្នឹងកូនចៅគេហ្នឹងនៅទៅកម្មនឹងក្រុមហ៊ុនហ្នឹងចាប់គេតូចតាចបិណ្ឌខ្លួនឯងដឹករាល់ថ្ងៃហ្នឹងបងបរិះម្នាក់ទៀតនៅស្រុកឆែបខេត្តព្រះវិហារបានអះអាងប្រហាក់ប្រហែលគ្នាថាជារៀងរាល់ថ្ងៃគាត់តែងឃើញរថយន្តធំជាច្រើនគ្រឿងបានបើកទៅទម្រាបជួរគ្នារងចាំដឹកឈើដែលគេទិញពីប្រជាពលរដ្ឋបុរសដដែលបានបញ្ជាក់ថាសប្តាហ៍ថ្ងៃនេះប្រជាពលរដ្ឋជាច្រើនបានក្លាយទៅជាអ្នកកាប់ឈើធ្នង់និងនាងនួនដើម្បីយកទៅលក់ឲ្យក្រុមហ៊ុនដោយមិនឃើញសមត្ថកិច្ចណាចេញមុខបង្ក្រាបទេឡានកុងតឺន័រធំនោះជាង10គ្រឿងជាងទៅខទាំងថ្ងៃទាំងយប់អាផ្លូវបំបែកយើងពីពោចូលទៅផ្លូវកំពង់ថ្លៃមកថ្ងៃណាក៏ឃើញណាឡានទៅគម្រាមតាមដងផ្លូវនេះចេញច្រកទៅផ្លូវកាត់សុកជីសែនរវាងទៅខាងផ្លូវកំពង់ធំឈើនោះឯងនាងនួននិងក្នុងគិតទៅក្មេងតែមានគូយន្តភ្លុកទៅទាំងអស់ទៅគ្នាម្ដងទៅរកទៅអានោះចំណែកនៅឧទ្យានជាតិដែនជម្រកសត្វព្រៃបឹងពែក្នុងទឹកដីឃុំរមនីនៃស្រុករវៀងក៏មានសេចក្តីរាយការណ៍ជុំវិញសកម្មភាពកាប់ឈើខុសច្បាប់នោះដែរប្រភពពីកម្មករដែលធ្វើការឲ្យក្រុមហ៊ុនវៀតណាមមួយនៅជិតឧទ្យានជាតិជម្រកសត្វព្រៃបឹងពែបានឲ្យដឹងថាព្រៃឈើរបស់ដែនជម្រកសត្វព្រៃបឹងពែដែលគ្រប់គ្រងដោយមន្ត្រីបរិស្ថាននៅចន្លោះព្រំប្រទល់ដីសម្បទានសេដ្ឋកិច្ចក្រុមហ៊ុនមេកុងនិងក្រុមហ៊ុនអានម៉ារ៉ាឌីកំពុងទទួលរងការកាប់បំផ្លាញជារៀងរាល់ថ្ងៃមកទៅយើងស្ដីនៅជាណាទឹកណាយើងគូយុទ្ធទៅចូលម្ដង4នៅ5នេះបើជាប់គ្នាទៅហើយនៅក្នុងនេះកម្លាំងគេនោះមានតាំងទាហានPMមានតែបរិស្ថានបលិគាត់ពីបងលុយណាបានប្រមាណហ្នឹងទៅទោះយ៉ាងណាវិទ្យុអាស៊ីសេរីមិនអាចតាក់ទងនាយផ្នែករដ្ឋបាលព្រៃឈើស្រុករវៀងលោកសឹមសុវត្ថិថានិងនាយខណ្ឌរដ្ឋបាលព្រៃឈើខេត្តព្រះវិហារលោកអ៊ិតភូមិរា
ដើម្បីសុំការអធិប្បាយជុំវិញការអះអាងរបស់អ្នកភូមិបានថាយ៉ាងណានៅឡើយដោយសារតែលោកទាំងពីរមិនទទួលទូរស័ព្ទអង្គការក្រៅរដ្ឋាភិបាលដែលធ្វើការពាក់ព័ន្ធនឹងកិច្ចការពារព្រៃឈើបានឲ្យដឹងថាចាប់តាំងពីពេលយុទ្ធនាការឃោសនាបោះឆ្នោតតំណាងរាស្ត្រអាណត្តិទី5កាលពីអំឡុងខែមិថុនាឆ្នាំ2013រហូតមកដល់ពេលនេះសកម្មភាពកាប់ឈើខុសច្បាប់នៅខេត្តព្រះវិហារបានកើតមានយ៉ាងខ្លាំងដោយមានការបង្ក្រាបតិចតួចមន្ត្រីផ្នែកតស៊ូមតិរបស់អង្គការពន្លកខ្មែរលោកបេសុភ័ណ្ឌបានមានប្រសាសន៍ថាព្រៃឈើនៅតាមបណ្ដាស្រុកមួយចំនួនដូចជាស្រុកឆែបស្រុកជាំខ្សានស្រុករវៀងស្រុកសង្គមថ្មីនិងស្រុកគូលែននៃខេត្តព្រះវិហារកំពុងរងការកាប់ធ្វើអាជីវកម្មខុសច្បាប់និងតំបន់ខ្លះទៀតប្រឈមនឹងការឈូសឆាយពីក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបលោកនាងជាទីមេត្រីពលរដ្ឋមួយចំនួនរស់នៅស្រុកមេសាងខេត្តព្រៃវែងរិះគន់អាជ្ញាធរមូលដ្ឋានរបស់ខ្លួនថាមិនអើពើទប់ស្កាត់ចោរលួចគោក្របីរបស់អ្នកភូមិនោះទេប្រជាពលរដ្ឋបញ្ជាក់បែបនេះដោយសារគោក្របីរបស់អ្នកភូមិត្រូវចោរលួចទាំងថ្ងៃទាំងយប់ជារៀងរាល់ខែជាបន្តបន្ទាប់អ្នកភូមិព្រួយបារម្ភខ្លាចចោរលួចគោក្របីរបស់ពួកគាត់អស់គ្មានសល់ប្រសិនបើអាជ្ញាធរនៅតែពុំមានវិធានការជួយការពារទាន់ពេលនោះទេលោកឃុំចម្រើនមានសេចក្តីរាយការណ៍តាក់ទងនឹងបញ្ហានេះប្រជាពលរដ្ឋអំពាវនាវសូមឲ្យអាជ្ញាធរពាក់ព័ន្ធនឹងការបាត់គោក្របីរបស់អ្នកភូមិនេះចាត់វិធានការទប់ស្កាត់បញ្ឈប់សកម្មភាពលួចគោក្របីជាបន្ទាន់ព្រោះការបាត់គោក្របីកន្លងមកអាជ្ញាធរពុំដែលចាប់ក្រុមចោរលួចគោក្របីមកផ្ដន្ទាទោសបានម្ដងណានោះទេអ្នកភូមិដែលបាត់គោក្របីនៅភូមិអណ្ដូងតាស្រែននៃឃុំជ្រេះស្រុកមេសាងលោកភួងម៉ូតថ្លែងបញ្ជាក់នៅថ្ងៃទី15មីនាថាលោកបានបាត់គោមួយក្បាលនិងក្របី3ក្បាលកាលពីយប់ថ្ងៃទី3កុម្ភៈឆ្នាំ2014ភ្លាមនោះលោកបានទៅប្តឹងអាជ្ញាធរប៉ូលីសឲ្យជួយតាមរកមុខសញ្ញាចាប់ជនដៃដល់មកផ្ដន្ទាទោសតាមផ្លូវច្បាប់ប៉ុន្តែរហូតមកទល់ពេលនេះអាជ្ញាធរនៅពុំទាន់បញ្ជាក់ពីមុខសញ្ញាបាននៅឡើយទេអញ្ញាធរឲ្យបលីនឹងបានមកគាត់កំណត់ហេតុទេពីម៉ោងប្រមាណនោះប៉ុណ្ណឹងហើយខ្ញុំក៏មិនបាននៅផ្ទះនៅអីនេះទេបានគ្រួសារខ្ញុំនៅហើយខ្ញុំជាព្រលឹមបាត់ប្រលប់ដល់យើងស្វះស្វែងដែររណាបងចឹងបានខ្ញុំថាវាជួបបលីថ្ងៃក្រោយគេមកទៅគេលឺដំណឹងគេឃើញនេះឃើញនោះទៅសិទ្ធិរបស់គេនោះ2ថ្ងៃ3ថ្ងៃមានបាត់ម្ដង2ថ្ងៃ3ថ្ងៃមានបាត់ម្ដងហើយមានតែមួយមកមុខមកសញ្ញាហ្នឹងបងពលឆ្កែពលអីមកដូចគ្នាចឹងស្រដៀងគ្នានេះដែរអ្នកភូមិអណ្ដូងតាស្រែនម្នាក់ទៀតថ្លែងបញ្ជាក់ថាចោរលួចគោក្របីរបស់អ្នកភូមិធ្វើសកម្មភាពទាំងយប់ទាំងថ្ងៃពេលខ្លះមានបាត់គោក្របីមួយក្បាលរហូតដល់ទៅ5ក្បាលក្នុងមួយថ្ងៃក៏មានដែរគឺចាប់ពីចុងខែធ្នូឆ្នាំ2013រហូតជាបន្តបន្ទាប់មកគោក្របីរបស់អ្នកភូមិដែលបាត់ស្ថិតនៅក្នុងភូមិចំនួន2រួមមានភូមិតាស្រែននិងភូមិព្រៃសង្គមនៃឃុំជ្រេះជាដើមលោកថាប្រជាពលរដ្ឋដែលមានគោក្របីនៅក្នុងភូមិមួយចំនួនកំពុងមានការព្រួយបារម្ភខ្លាចចោរលួចគោក្របីបាត់អស់គ្មានសល់នៅថ្ងៃខាងមុខចរាចរណ៍រឿងបាត់ហ្នឹងគាត់ដេកមិនបានអីមិនបានអញ្ចឹងណាដូចឆ្កែព្រួយរាល់យប់អញ្ចឹងណាស្ដីនេះពុកខ្ញុំមិនគាត់មិនបានដេកផងឲ្យតែយប់ឡើងបើដេកលោកគេយកគោអីគាត់ហ្នឹងបាទដល់អញ្ចឹងគាត់មានអីមានគោមានអីអ្នកស្រែបាត់ច្រើនណាហើយផ្សល់មួយថ្ងៃបាត់ក្បីមួយដែរអញ្ចឹងណាវាបាត់វាញឹកពេកហើយវារកមិនឃើញសោះបើបាត់ហើយរកឃើញមានអីរកមិនឃើញសោះវាបាត់ថ្ងៃបាត់យប់រកវាអត់ឃើញទាំងពីរហ្នឹងឆ្លើយតបនឹងបញ្ហានេះប្រធាននគរបាលប៉ុស្តិ៍រដ្ឋបាលឃុំជ្រេះលោកកែវកុលមានប្រសាសន៍ដោយពុំមានប្រតិកម្មអ្វីជុំវិញនឹងការបាត់គោក្របីរបស់អ្នកភូមិនោះទេគឺគ្រាន់តែបញ្ជាក់ថាអាជ្ញាធរបានរិះរកគ្រប់មធ្យោបាយដើម្បីតាមរកមុខសញ្ញាចាប់ជនដៃដល់មកផ្ដន្ទាទោសតាមផ្លូវច្បាប់ប៉ុន្តែការរកមុខសញ្ញាយឺតយ៉ាវដោយសារក្រុមអ្នកលួចគោក្របីធ្វើសកម្មភាពឆាប់រហ័សហើយម្យ៉ាងប្រជាពលរដ្ឋផ្ដល់ព័ត៌មានអាជ្ញាធរយឺតយ៉ាវធ្វើឲ្យពិបាកក្នុងការតាមរកមុខសញ្ញាក៏បានទៅវាលឿននោះលឿនហើយវាឡើងលមកអញ្ចឹងទៅដើមជើងរកឃើញតាមឃើញគឺថាបាត់1ម៉ោង2ម៉ោងយើងតាមរកឃើញអញ្ចឹងទៅវាអាចទៅលេងអាចឃើញមកវិញបានឥឡូវថាបាត់1ម៉ោងហើយបាត់1ម៉ោង2ម៉ោងអីចឹងហើយខ្លះប្រជាពលរដ្ឋភ្លឺឡើងបានដឹងថាបាត់អញ្ចឹងអញ្ចឹងគឺថាគាត់បានចាប់អារម្មណ៍ហើយយើងថាស្ទាក់ដេកចាប់បលេងគូបលេងទៅវិញថាដឹងបានមិនដឹងបាត់ឯស្មានណាទៀតព្រោះទៅបានឆ្ងាយផុតអស់តែយ៉ាងណាអ្នកភូមិបញ្ជាក់ថាគោក្របីរបស់អ្នកភូមិបានបាត់ជាបន្តបន្ទាប់រៀងរាល់ខែអាជ្ញាធរពុំដែលរកមុខសញ្ញាឃើញម្ដងណានោះទេហើយការបាត់គោក្របីរកពុំឃើញនេះដោយសារវិធានការទប់ស្កាត់របស់អាជ្ញាធរទន់ខ្សោយនិងខ្វះការសហការគ្នាល្អជាមួយអាជ្ញាធរពាក់ព័ន្ធក្បែរខាងឲ្យបានទាន់ពេលវេលាខ្ញុំហ៊ុំចម្រើនវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តព្រៃវែងសហភាពអឺរ៉ុបស្នើរដ្ឋាភិបាលកម្ពុជាពិចារណាឡើងវិញដើម្បីបើកផ្លូវឲ្យមានការគោរពសិទ្ធិសេរីភាពក្នុងការធ្វើបាតកម្មនិងជួបជុំបញ្ចេញមតិ
ការស្នើបែបនេះធ្វើឡើងក្នុងកិច្ចប្រជុំទី8នៃគណៈកម្មការចម្រុះកម្ពុជាសហភាពអឺរ៉ុបចាប់ពីថ្ងៃទី10ដល់ថ្ងៃទី13ខែមីនាឆ្នាំ2014នេះនៅទីក្រុង Brussels ប្រទេស Belgique ក្នុងកិច្ចប្រជុំនោះសហភាពអឺរ៉ុបបានលើកឡើងពីបញ្ហាទំនាស់ដីបញ្ហាស្ករអំពៅបញ្ហាជំនួយរបស់សហភាពអឺរ៉ុបមកឲ្យកម្ពុជាព្រមទាំងបញ្ហាលទ្ធិប្រជាធិបតេយ្យនិងសេរីភាពបញ្ចេញមតិនៅកម្ពុជាប្រធានគណៈប្រតិភូនិងជារដ្ឋលេខាធិការក្រសួងការបរទេសលោកអ៊ុចបូរិតមានប្រសាសន៍ថាភាគីទាំងពីរបានពិភាក្សាគ្នាគ្រប់ជ្រុងជ្រោយនិងគ្រប់ចំណុចតាំងពីបញ្ហាពាណិជ្ជកម្មទ្វេភាគីបញ្ហាសិទ្ធិមនុស្សនិងបញ្ហានយោបាយលោកបន្តថាភាគីកម្ពុជាក៏បានពន្យល់ភាគីអឺរ៉ុបថាកម្ពុជាបដិញ្ញាគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យតែកម្ពុជាក៏ត្រូវរក្សាសន្តិសុខស្ថិរភាពសង្គមរបស់ខ្លួនដែរតែនេះវាជាកិច្ចតម្រូវដែលត្រូវធ្វើដើម្បីថែរក្សាសន្តិភាពស្ថិរភាពអភិជនជាមួយគ្នាខ្ញុំក៏បាននិយាយផងដែរថារាជរដ្ឋាភិបាលកម្ពុជាបដិញ្ញាការពារនិងលើកកម្ពស់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យក៏ប៉ុន្តែដាច់ខាតប្រឆាំងនឹងគ្រប់ទង្វើទាំងអស់ក្នុងការប្រើប្រាស់ឈ្មោះតម្លៃសិទ្ធិមនុស្សតម្លៃប្រជាធិបតេយ្យដើម្បីផលប្រយោជន៍នយោបាយរបស់បកពួកមួយក្រុមនេះគឺដាច់ខាតនៅក្នុងជំនួបទ្វេភាគីនោះសហភាពអឺរ៉ុបមិនទាន់បានផ្ដល់ជំនួយមកឲ្យកម្ពុជាតាមការគ្រោងទុកឡើយដោយរងចាំការពិភាក្សាគ្នាបន្តទៀតសេចក្តីជូនដំណឹងមួយរបស់សហភាពអឺរ៉ុបឲ្យដឹងថាមន្ត្រីជាន់ខ្ពស់សហភាពអឺរ៉ុបនឹងមកបំពេញទស្សនកិច្ចនៅកម្ពុជានៅថ្ងៃទី25ខែមីនាខាងមុខនេះដើម្បីជំរុញផ្នែកពាណិជ្ជកម្មនិងពិភាក្សាលើបញ្ហាមួយចំនួនទៀតរដ្ឋាភិបាលកម្ពុជាបានចេញបម្រាមមិនឲ្យមានការជួបជុំធ្វើបាតកម្មចាប់តាំងពីដើមខែមករាឆ្នាំ2014ហើយបម្រាមនេះបានទទួលការរិះគន់ជាបន្តបន្ទាប់ពីសំណាក់សង្គមស៊ីវិលនិងប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យលោកនាងជាទីមេត្រីប្រជាពលរដ្ឋនៅស្រុកចំនួន2ក្នុងខេត្តកណ្ដាលបានត្អូញត្អែរចំពោះការផ្គត់ផ្គង់អគ្គិសនីក្រុមហ៊ុនឯកជនមួយរបស់អង្គការកុកអានថាបានបង្កឲ្យប្រជាពលរដ្ឋអ្នកប្រើប្រាស់ជួបការលំបាកជាច្រើនការលំបាកដែលពួកគាត់រអ៊ូរទាំទាំងនោះគឺការផ្គត់ផ្គង់អគ្គិសនីមិនគ្រប់គ្រាន់ហើយដាច់ជាញឹកញាប់នាំឲ្យខូចសម្ភារៈប្រើប្រាស់ក្នុងផ្ទះនិងពិបាកដល់ការធ្វើអាជីវកម្មប្រចាំថ្ងៃសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីខែសុណងពលរដ្ឋរស់នៅស្រុកស្អាងនិងស្រុកកោះធំខេត្តកណ្ដាលបានប្រតិកម្មចំពោះក្រុមហ៊ុនផ្គត់ផ្គង់អគ្គិសនីជ្រៃធំដែលជាសាខារបស់ក្រុមហ៊ុនអានកូថាបានផ្ដាច់អគ្គិសនីដែលបានចែកចាយឲ្យពលរដ្ឋមិនទៀងទាត់នាំឲ្យពួកគាត់ជួបបញ្ហាជាច្រើនពលរដ្ឋរស់នៅភូមិកោះខែលឃុំកោះខែលស្រុកស្អាងថ្លែងនៅថ្ងៃទី15មីនាថាពួកគាត់មិនត្អូញត្អែចំពោះតម្លៃក្រុមហ៊ុនអគ្គិសនីដែលលក់ក្នុង1គីឡូវ៉ាត់ម៉ោងតម្លៃ700រៀលនោះទេប៉ុន្តែអ្វីដែលជាការលំបាកខ្លាំងបំផុតនោះគឺក្រុមហ៊ុននេះបានផ្ដាច់ភ្លើងដោយមិនជូនដំណឹងដល់ពួកគាត់ជាមុនប្រជាពលរដ្ឋគាត់អន់ចិត្តគាត់ថាដាច់ទៅឲ្យតែប្រាប់ថាឥឡូវឲ្យមានតារាងដាច់ចឹងណាគាត់ដាច់អត់ប្រាប់ទេដូចថាឥឡូវយើងពុកមកខោឲ្យចឹងគាត់ដាច់បាត់តិចវាប្រឆេះវិញតិចវាផ្ដាច់ឆ្លៃចិត្តវាហើយដល់អញ្ចឹងមកខូចអាប្រដាប់ប្រដាយើងអស់អញ្ចឹងមកឲ្យខូចអស់ផ្ដាច់ទៅអត់ថាអីទេតែថាការគ្រប់គ្រងអត់គ្រាន់ណាប៉ុន្តែឲ្យមានការអធិណាថាឥឡូវតំបន់នេះស្អែកផ្ដាច់ខាងស្អែកអត់ផ្ដាច់អញ្ចឹងទៅប្រាប់គេឲ្យដឹងទៅហើយបើអត់ដឹងចឹងវាបាក់អូស៊ីណាបាក់គឺការបាក់ប្រើណាស្រដៀងគ្នានេះពលរដ្ឋនៅឃុំកោះធំស្រុកកោះធំវិញក៏ត្អូញត្អែពីការផ្ដាច់ចរន្តអគ្គិសនីនេះដែរស្ត្រីអ្នកភូមិម្នាក់ទៀតបានរិះគន់ថាពួកគាត់បានចាប់ផ្ដើមតភ្ជាប់បណ្ដាញអគ្គិសនីពីក្រុមហ៊ុននេះប្រមាណ5ឆ្នាំហើយប៉ុន្តែបើសិនជាក្រុមហ៊ុនចែកចាយអគ្គិសនីនេះផ្គត់ផ្គង់ឲ្យពលរដ្ឋមិនគ្រប់គ្រាន់ផងនោះហេតុអ្វីបានចាំបាច់ត្រូវចែកចាយលក់បន្តឲ្យពលរដ្ឋនៅតំបន់ផ្សេងទៀតធ្វើអ្វីគ្រឿងភ្លើងហ្នឹងប៉ិតមែននៅខាងស្រុកកោះធំនេះនិយាយពីដាច់អត់ស្វាងហើយផ្គត់ផ្គង់វាអត់គ្រាន់ហ្មងហ្នឹងជាពលរដ្ឋរឿងលុយគាត់បងឲ្យតាមធម្មតាអញ្ចឹងអត់មានដែរថាអ្នកណាមួយសុបាយប៉ុន្តែមិនដឹងយ៉ាងម៉េចដាច់យោដាច់បើថាខាងកើតថ្នល់ដាច់មកយកចឹងស្អែកឡើងខាងលិចថ្នល់ដាច់វិញគេដើរផ្ដាច់អញ្ចឹងហ្មងអត់ឲ្យមានភ្លើងពេញបបោយកដៃគ្នារៀបទៅជាការខ្សែអញ្ចឹងដាំបាយដោតហើយអញ្ចឹងមកវិញភ្លើងដាច់ថ្ងៃក្រោយមកវិញឆៅហ៊ីកចោលអញ្ចឹងបើសិនណាជាគេមកយកលុយភ្លើងអីគេនាំឲ្យសួរអញ្ចឹងដែរហើយគេឆ្លើយតាមមុខឆ្លើយថាផ្គត់ផ្គង់អត់គ្រាន់ឬសូគេនិយាយថាចេះតែបន្តទៅខាងផ្សាយកើតទៅខាងស្ទឹងទៅបលិចទៅអីទៀតតរហូតអ្នកស្ទឹងអ្នកអីមានភ្លើងប្រើពេលពេញអស់ហើយឥឡូវហើយតាំងពីតនោះមកដាច់រហូតដល់វិតបងអត់អីល្អឆ្លើយតបទៅនឹងបញ្ហានេះបុគ្គលិកផ្នែកបណ្ដាញរបស់ក្រុមហ៊ុនផ្គត់ផ្គង់អគ្គិសនីជ្រៃធំលោកច័ន្ទស្បោងបំផុសបានបញ្យល់ថាក្រុមហ៊ុនផ្គត់ផ្គង់អគ្គិសនីជ្រៃធំជាសាខារបស់ក្រុមហ៊ុនអានកូរបស់លោកអុកញ៉ាកុកអានដែលបានទទួលទិញអគ្គិសនីលក់បន្តឲ្យពលរដ្ឋនេះមក
ពីប្រទេសវៀតណាមលោកថាមូលហេតុនៃការផ្ដាច់ភ្លើងជាលើនេះមានហេតុផលតែមួយគត់គឺការផ្គត់ផ្គង់មិនគ្រប់គ្រាន់លោកថាដើម្បីបញ្ជៀសបញ្ហានេះដំណឹងពីប្រទេសវៀតណាមប្រហែលជានៅខែឧសភាឆ្នាំ2014នេះប្រទេសវៀតណាមនឹងផ្គត់ផ្គង់មកក្រុមហ៊ុនលោកគ្រប់គ្រាន់ពីមុនមកយើងប្រើជាង100អំពែហើយបច្ចុប្បន្នយើងឲ្យបានទៅ100ខាងវៀតណាមគេសុំឲ្យប៉ុណ្ណឹងព្រោះខាងគេផ្គត់ផ្គង់ឲ្យយើងអត់ទាន់បានដែរស្រុកក្នុងស្រុកកោះធំមកចំហៀងទលេហើយនឹងស្រុកស្អាងមកចំហៀងទលេតែមកកង់មិនបានគ្រប់គ្រងទាំងអស់វាតាមដងទលេប្រសាសគ្រប់គ្រងផ្គត់ផ្គង់បានចំហៀងការផ្ដាច់ហ្នឹងគឺយើងកំណត់ថាក្នុង3ថ្ងៃដាច់ម្ដងចឹងមួយថ្ងៃទី1ដាច់មកផ្សាយផ្សារកោះធំទៅដល់ជ្រៅធំចឹងទៅថ្ងៃទី2ពីផ្សារកោះធំឡើងទៅទល់នឹងព្រៃអំបិលថ្ងៃទី3ពីព្រៃអំបិលទៅទល់នឹងព្រៃកជ្រូកយើងផ្ដាច់អញ្ចឹងរាល់តែថ្ងៃរាល់តែពេលវេលាហើយប្រជាពលរដ្ឋបានអះអាងថាពួកគាត់មិនហ៊ាននិយាយអ្វីនោះទេពីព្រោះកន្លងមកក្រុមហ៊ុននេះតែងតែផ្ដាច់ភ្លើងប្រជាពលរដ្ឋណាតវ៉ាខ្លាំងពួកគាត់បានឲ្យដឹងទៀតថាក្រៅពីការលំបាកនេះកាលពីចុងឆ្នាំ2013ប្រជាពលរដ្ឋមួយចំនួនធ្លាប់បានទៅតវ៉ានៅទីស្នាក់ការក្រុមហ៊ុននេះម្ដងរួចមកហើយដោយដឹងថាក្រុមហ៊ុននេះមានគម្រោងចង់ដំឡើងថ្លៃអគ្គិសនីក្នុង1គីឡូវ៉ាត់ម៉ោង700រៀលទៅ900រៀលដល់1200រៀលនាងខ្ញុំខែសុណងវັດឈូអស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីគណៈបកសង្គ្រោះជាតិចោទប្រកាន់អាជ្ញាធរនិងមន្ត្រីគណៈបកប្រជាជនកម្ពុជានៅខេត្តតាកែវថាបានដាក់មេក្រូបំពងសម្លេងរួមខានដល់ពិធីជួបជុំសមាជិកគណៈបកកាលពីថ្ងៃទី15មីនានេះហើយលើពីនេះបានពង្រាយកងកម្លាំងចម្រុះដោយរួមទាំងសមត្ថកិច្ចបង្ក្រាបបាតុកម្មផងប្រដាប់ដោយខែលនិងដំបងឆក់បង្កភាពភ័យខ្លាចដល់អ្នកចូលរួមពិធីចំណែកមន្ត្រីគណៈបកប្រជាជនកម្ពុជាដែលពាក់ព័ន្ធការចោទប្រកាន់នេះបដិសេធមិនឆ្លើយបំភ្លឺទេលោកមមនីរតរាយការណ៍គណៈបកសង្គ្រោះជាតិសម្រាប់រំសាយវេទិកាសាធារណៈភ្លាមនៅស្រុកត្រាំកក់ខេត្តតាកែវគណៈពិធីដូចគ្នានៅស្រុកសំរោងក្នុងថ្ងៃតែមួយភាគីទាំងពីរបានចាក់មេក្រូឆ្លងខ្សែដាក់គ្នាទៅវិញទៅមកអនុប្រធានគណៈកម្មការប្រតិបត្តិខេត្តតាកែវលោកយៀនវ៉ាន់ដេតឲ្យដឹងនៅថ្ងៃទី15មីនាថាពិធីជួបជុំដែលមានអ្នកចូលរួមប្រមាណ600នាក់របស់គណៈបកសង្គ្រោះជាតិដែលរៀបចំនៅស្រុកត្រាំកក់ខេត្តតាកែវត្រូវលុបចោលភ្លាមនៅព្រឹកថ្ងៃសៅរ៍លោកបន្តថាការសម្រេចផ្អាកពិធីជួបជុំនេះគឺដើម្បីបញ្ជៀសហិង្សាដែលអាចប្រឈមមុខដាក់គ្នាគណៈភាគីខាងគណៈបកប្រជាជនកម្ពុជាបានត្រៀមកម្លាំងប្រមាណ200នាក់រួចជាស្រេចដើម្បីបង្កបញ្ហាចំណែកវេទិកាដាច់ដោយឡែកមួយទៀតនៅស្រុកសំរោងរបស់ខេត្តតាកែវដែលរៀបចំនៅរសៀលវិញក្នុងថ្ងៃទី1លោកយៀនវ៉ាន់ដេតថ្លែងថាពិធីជួបជុំដែលล้อมព័ទ្ធដោយកម្លាំងយោធាប៉ូលីសស្រុកនិងក្រុមប៉ូលីសបង្ក្រាបបាតុកម្មប្រដាប់ដោយខែលនិងដំបងព្យាយាមរំខានវេទិកាម្ដងហើយម្ដងទៀតលោកឲ្យដឹងទៀតថាក្នុងវេទិកាលើកទី2នេះគណៈបកប្រជាជនកម្ពុជាព្យាយាមចាក់អឃោសនៈសាបំពងសម្លេងដែលមានចម្ងាយ50ម៉ែត្រឌឺដងនិងសួរសំណួរឌៀមដាមប្រឆាំងវេទិការបស់គណៈបកសង្គ្រោះជាតិហើយតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិក៏បានឆ្លើយតបទៅវិញទៅមករហូតឈានដល់ការប្រហារហិង្សាដោយពាក្យសម្ដីយ៉ាងចាស់ដៃថែមទៀតផងប្រហែលជា1ម៉ោងមុននេះហ្នឹងអាចប៉ះទៅនឹងពាក្យសម្ដីធ្ងន់ធ្ងរដែរដោយសារខាងគណៈបកប្រជាជននេះមានមេភូមិហើយមានគណៈពង្រឹងគេហ្នឹងគឺជិះម៉ូតូផង3មកគឺចាក់មេក្រូនៅជាប់ជាមួយអង្គវេទិកាប្រហែលជា 3-4 ម៉ែត្រហើយបណ្ដាលឲ្យមានការបំពងសម្លេងតំណាងរាស្ត្រនិយាយអកើតទាំងអភិបាលស្រុកសំរោងលោកញ៉ែមស្រស់ប្រធានក្រុមប្រឹក្សាស្រុកខាងគណៈបកប្រជាជនកម្ពុជាលោកញ៉ែមលីនិងអធិការនគរបាលស្រុកលោកមឿនសរុនដែលចុះបញ្ជាដោយផ្ទាល់សុទ្ធតែអះអាងថាពួកគេកំពុងនៅក្នុងពិធីបុណ្យមុនដាក់ទូរស័ព្ទចុះភ្ជាប់នឹងបញ្ហានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសចំហកាលពីថ្ងៃទី25កុម្ភៈហើយថាចាប់ពីពេលនេះទៅនឹងមានបាតុកម្មប្រឆាំងតបវិញរាល់មានការជួបជុំរបស់បកម្ខាងទៀតឬក្រុមណាមួយការអំពាវនាវដូចនេះរបស់លោកហ៊ុនសែនដែលលោកចាត់ទុកថាគឺជាការប្រសិទ្ធក្នុងនាមជានាយករដ្ឋមន្ត្រីរបស់ប្រទេសកម្ពុជាហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថែមទាំងលាក់លើឲ្យក្រុមប្រឆាំងថាខាងគណៈបកប្រជាជនកម្ពុជាក៏ចេះប្រើឆន្ទៈប្រឆាំងតបវិញដែរប៉ុន្តែឥឡូវបាតុកម្មវាមានពីរហើយអ្នកគ្រប់គ្រងក៏មានសិទ្ធិអ្នកប្រឆាំងក៏មានសិទ្ធិដូចគ្នាសិទ្ធិទល់សិទ្ធិព្រោះអាហ្នឹងគឺកុំឲ្យវាមានតែមួយខាងសិទ្ធិទល់សិទ្ធិឆន្ទៈទល់នឹងឆន្ទៈស្អីឡើងឆន្ទៈរាជបើយ៉ាងខាងនេះក៏មានឆន្ទៈរាជដែរបើសិទ្ធិជួបជុំខាងនេះក៏អ្នកគ្រប់គ្រងក៏មានសិទ្ធិជួបជុំដែរតែខ្ញុំកណាខ្ញុំជានាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាត្រូវធានាសុវត្ថិភាពឲ្យទាំងអស់គ្នាធានាទាំងសិទ្ធិជួបជុំទាំងអស់គ្នាលោកខំពុទ្ធានាយកអង្គការនេះគិតថាគណៈបកនយោបាយគប្បីបង្ហាញភាពស្មោះត្រង់រវាងគ្នានឹងគ្នា
ហើយបើការចរចាដំណើរការក៏ប៉ុន្តែមានសកម្មភាពរំខាននៅតាមមូលដ្ឋានអាចរាប់បានថាជាការបង្ហាញភាពមិនស្មោះត្រង់នឹងគ្នាជាការពិតប្រសិនបើដំណើរការចរចានៅលើតុចាប់ដៃហើយនៅក្រោមតុបែងជើងគ្នាខ្ញុំគិតមិនមែនជាការចរចាល្អទេអញ្ចឹងលទ្ធផលនៃការចរចានាំឲ្យមានមន្ទិលរវាងគណៈបកនយោបាយទាំងពីរអញ្ចឹងគណៈបកនយោបាយទាំងពីរគួរតែបង្ហាញនូវភាពចាស់ទុំមិនត្រូវរំខាននឹងរារាំងដល់គណៈបកផ្សេងដែលកំពុងធ្វើកម្មវិធីអ្វីមួយទេលើកលែងតែសកម្មភាពខុសច្បាប់នេះជាលើកទី2ហើយដែលគណៈបកប្រជាជនកម្ពុជារងការចោទថាព្យាយាមដាក់កម្លាំងសមត្ថកិច្ចនិងអ្នកគ្រប់គ្រងរំខានពិធីជួបជុំរបស់គណៈបកសង្គ្រោះជាតិក្នុងខេត្តតាកែវរយៈពេល5ថ្ងៃសកម្មភាពដូចគ្នានេះបានកើតឡើងម្ដងរួចមកហើយកាលពីថ្ងៃទី10មីនានៅស្រុកគិរីវង្សនិងស្រុកកោះអណ្ដែតខេត្តតាកែវខ្ញុំម៉មនីរតវិទ្យុអាស៊ីសេរីភ្នំពេញបាទលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនដោយខ្ញុំបាទជួនច័ន្ទបុតពីរដ្ឋធានី Washington សូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្ទាប់នេះលោកអ្នកនាងនឹងបានស្ដាប់ជំហររបស់ភាគីពាក់ព័ន្ធចំពោះគម្រោងសាងសង់វារីអគ្គិសនីដនសហុងនៅប្រទេសឡាវជំនឿទៅលើបារមីអ្នកតាក្រហមករបស់ប្រជាពលរដ្ឋខ្មែរនិងជនជាតិដើមភាគតិចមួយចំនួនរស់នៅតាមដងទន្លេសេសានសេចក្តីរាយការណ៍អំពីសារៈប្រយោជន៍3សំខាន់សម្រាប់ការរស់នៅរបស់មនុស្សហើយចុងក្រោយនៃកម្មវិធីផ្សាយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅយកការលោកនាងជាទីមេត្រីក្រសួងធម្មពលនិងរ៉ែនៃប្រទេសឡាវនិងក្រុមហ៊ុនសាងសង់មួយឈ្មោះ Mega First Corporation Berhad កាលពីថ្ងៃទី11ដល់ថ្ងៃទី12ខែមីនាឆ្នាំ2014នេះបានរៀបចំដំណើរទស្សនកិច្ចមួយចុះត្រួតពិនិត្យតំបន់ច្រកទន្លេហ៊ូសាហុងដែលប្រទេសឡាវមានគម្រោងនឹងសាងសង់ទំនប់វារីអគ្គិសនីមួយឈ្មោះដនសាហុងនៅលើច្រកទន្លេនេះគោលបំណងនៃទស្សនកិច្ចនេះគឺដើម្បីផ្ដល់ឱកាសឲ្យភាគីពាក់ព័ន្ធទាំងអស់រួមមានមន្ត្រីមកពីប្រទេសជាសមាជិកនៃគណៈកម្មការទន្លេមេគង្គមន្ត្រីការទូតនិងមន្ត្រីអង្គការក្រៅរដ្ឋាភិបាលមួយចំនួនទៀតបានចុះពិនិត្យនិងដើម្បីផ្ដល់ឱកាសឲ្យអ្នកចូលរួមសួរសំណួរដោយផ្ទាល់ដល់ក្រុមបច្ចេកទេសរបស់ក្រុមហ៊ុនសាងសង់លោកជាងសុជាមេតាដែលបានចុះទៅដល់ទីតាំងនេះផ្ទាល់មានសេចក្តីរាយការណ៍ជូនដូចតទៅនេះជាលើកទី2ហើយដែលរដ្ឋាភិបាលប្រទេសឡាវនិងក្រុមហ៊ុនសាងសង់ Mega First រៀបចំឲ្យមានដំណើរទស្សនកិច្ចផ្លូវការដល់គណៈប្រតិភូពាក់ព័ន្ធនានាដើម្បីចុះពិនិត្យតំបន់ដែលរដ្ឋាភិបាលឡាវគ្រោងសាងសង់ទំនប់វារីអគ្គិសនីដនសហុងស្ថិតក្នុងស្រុកចម្ប៉ាសាក់ខេត្តចម្ប៉ាសាក់ប្រទេសឡាវដែលមានចម្ងាយប្រមាណ2គីឡូម៉ែត្រពីព្រំប្រទល់ប្រទេសកម្ពុជាខេត្តស្ទឹងត្រែងនៅក្នុងដំណើរទស្សនកិច្ចសិក្សារយៈពេល2ថ្ងៃនេះគណៈប្រតិភូបានចុះពិនិត្យមើលច្រកហ៊ូសាហុងច្រកហ៊ូសាដាមនិងច្រកហ៊ូសាងភឿកដែលច្រកទាំងពីរចុងក្រោយនេះក្រុមហ៊ុនគ្រោងនឹងកែលម្អបន្ថែមដើម្បីប្រើប្រាស់ឲ្យត្រីធ្វើចរាចរណ៍ឆ្លងកាត់ជាពិសេសនៅក្នុងរដូវប្រាំងជំនួសច្រកហ៊ូសាហុងដែលគេគ្រោងសាងសង់ទំនប់វារីអគ្គិសនីច្រកហ៊ូសាហុងគឺជាច្រកមួយដែលស្ថិតនៅលើផ្លូវទន្លេមេនៃទន្លេមេគង្គដែលហូរចាក់មកពីផ្នែកខាងលើនៃប្រទេសឡាវបើតាមការសិក្សារបស់ក្រុមហ៊ុន Mega First ច្រកហ៊ូសាហុងមានបរិមាណទឹកឆ្លងកាត់ប្រមាណ 5% នៃទឹកទន្លេសរុបដែលហូរចាក់មកផ្នែកខាងក្រោមឆ្ពោះមកកាន់ប្រទេសកម្ពុជាកត្តានេះហើយដែលរដ្ឋាភិបាលឡាវតែងអះអាងថាពួកគេមិនមែនសាងសង់ទំនប់វារីអគ្គិសនីលើទន្លេមេនៃទន្លេមេគង្គនោះទេគឺសាងសង់លើច្រកមួយនៃទន្លេធំប៉ុណ្ណោះហើយវាមិនធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ការប្រែប្រួលកម្រិតទឹកទន្លេដែលហូរចាក់មកក្រោមនោះទេតែទោះជាយ៉ាងណាភាគីផ្សេងទៀតជាពិសេសភាគីកម្ពុជា
នៅតែព្រួយបារម្ភចំពោះគម្រោងសាងសង់នេះពួកគេគិតថាទំនប់នេះអាចធ្វើឲ្យកម្រិតទឹកប្រែប្រួលអានេះវាកាត់ក្រោះកាត់ទៅទឹង profile វាអាខាងនេះខ្ពស់ជាងខាងនេះទៅខែប្រាំងមកអាខាងនេះគូព្រោះចឹងមកនេះវាទឹកវាធ្លាក់មក30ព្រោះនេះបាទវាធ្លាក់មកនេះបាទវាទៀតបាទហើយតែតាគីបើអាដូនសហងបើកមុខឲ្យធំតិចវាមើលយកវាបើកអានេះអស់បាទស្បើយជើងវាត្រូវ modify កម្ពុជាក៏ព្រួយបារម្ភដែរថាការសាងសង់ទំនប់វារីអគ្គិសនីនៅលើច្រកហ៊ូសហងនឹងធ្វើឲ្យប៉ះពាល់ដល់ផ្លូវចរាចរណ៍របស់ត្រីពីព្រោះច្រកហ៊ូសហងគឺជាច្រកតែមួយគត់ដែលអនុគ្រោះខ្លាំងដល់ការធ្វើចរាចរណ៍របស់ត្រីនៅរដូវប្រាំងពីព្រោះនៅរដូវប្រាំងច្រកហ៊ូសហងនេះមានទឹកជ្រៅជាងច្រកណាទាំងអស់ពុំសូវមានថ្មជារបាំងច្រើននិងមានទំហំធំទៀតផងបើប្រៀបធៀបទៅនឹងច្រកពីរផ្សេងទៀតដែលស្ថិតនៅអមសងខាងច្រកហ៊ូសហងគឺច្រកហ៊ូសាដាមនិងច្រកហ៊ូសាំងភឿកតែទោះជាយ៉ាងណាខាងភាគីឡាវលើកឡើងថាត្រីអាចធ្វើដំណើរឆ្លងកាត់តាមច្រកទាំងពីរនេះបានហើយក្រុមហ៊ុនសាងសង់ក៏បានបដិញ្ញាចិត្តថានឹងកែលម្អច្រកហ៊ូសាដាមនិងហ៊ូសាំងភឿកយកមកប្រើប្រាស់ជំនួសច្រកហ៊ូសហងដែលត្រីភាគច្រើនតែងបានឆ្លងកាត់ជាប្រពៃណីនោះតែភាគីកម្ពុជាលើកឡើងថាបើទោះជាមានការកែលម្អក៏ដោយនៅពេលដែលទំនប់ដនសហងត្រូវបានសាងសង់ឡើងវានឹងស្រូបយកបរិមាណទឹកពិសេសពីច្រកហ៊ូសាដាមហើយធ្វើឲ្យច្រកនេះរាក់ដែលទីបំផុតត្រីនៅតែមិនអាចឆ្លងកាត់បានដដែលចូលហើយវាទៅមួយតិចអានោះជាមួយនោះគឺវាខុសគ្នាច្រើនអូខុសគ្នាយ៉ាង10ដងហើយអានេះទឹករាក់ជាងនោះទឹកវាមើលនៅក្នុងបទបង្ហាញធ្វើឡើងមុនពេលចុះពិនិត្យតំបន់គណៈប្រតិភូតំណាងភាគីកម្ពុជាបានលើកឡើងជាថ្មីអំពីជំហររបស់ខ្លួនទាមទារឲ្យមានដំណើរការពិគ្រោះយោបល់ជាមុនជាជាងត្រឹមតែនីតិវិធីជូនដំណឹងដែលភាគីឡាយចង់បានក្រៅពីនោះក៏ទាមទារឲ្យមានការសិក្សាល្អិតល្អន់អំពីផលប៉ះពាល់ឆ្លងដែនស្រដៀងគ្នានេះដែរភាគីវៀតណាមក៏បានស្នើឲ្យភាគីឡាវយកចិត្តទុកដាក់អំពីផលប៉ះពាល់សង្គមសេដ្ឋកិច្ចនិងបរិស្ថានកើតចេញពីគម្រោងនេះឆ្លើយតបនឹងការទាមទាររបស់ភាគីកម្ពុជាដែលចង់ឲ្យមាននីតិវិធីពិគ្រោះយោបល់ជាមុនអនុរដ្ឋមន្ត្រីក្រសួងធម្មពលនិងរ៉ែនៃប្រទេសឡាវលោកវីរភុញវីរវង្សលោកបានមានប្រសាសន៍ថាឡាវសាងសង់ទំនប់វារីអគ្គិសនីលើច្រកដនសហងមិនមែននៅលើទន្លេមេនៃទន្លេមេគង្គនោះទេលោកថានេះហើយគឺជាមូលហេតុមួយដែលប្រទេសឡាវដាក់ជូននៅសេចក្តីជូនដំណឹងដល់គណៈកម្មការទន្លេមេគង្គលោកថាលើពីនេះលោកជឿជាក់ថាទំនប់ដនសហងនឹងមិនផ្ដល់ផលប៉ះពាល់ឆ្លងដែនធ្ងន់ធ្ងរនោះឡើយយើងបានធ្វើការសិក្សាជាច្រើនហើយយើងជឿជាក់ថាវាគ្មានផលប៉ះពាល់នោះទេអញ្ចឹងហើយបានជាយើងដាក់សេចក្តីជូនដំណឹងហើយទាំងអស់នេះវាអនុលោមទៅតាមសេចក្តីព្រាងកាលពីឆ្នាំ1995ប៉ុន្តែដោយសារតែនៅតែមានការព្រួយបារម្ភហើយមនុស្សមួយចំនួនហាក់ដូចជានៅមិនទាន់យល់ច្បាស់ពីគម្រោងនេះទើបយើងរៀបចំទស្សនកិច្ចនេះយើងផ្ដល់ឲ្យអ្នកចូលរួមនៅជំនួបបច្ចេកទេសយើងធ្វើអ្វីៗគ្រប់យ៉ាងច្រើនជាងនេះនៅក្នុងនីតិវិធីពិគ្រោះយោបល់ជាមុនតទៅទៀតដើម្បីបង្ហាញថាយើងមានហេតុផលល្អគ្រប់គ្រាន់នៅក្នុងដំណើរការនេះចំណែកអគ្គកុងស៊ុលថៃប្រចាំខេត្តសវណ្ណខេត្តប្រទេសឡាវលោករស់ចាលីចន្ទ្រាលោកបានមានប្រសាសន៍នៅពេលចុះពិនិត្យមើលច្រកហ៊ូសហងថាជាគោលការណ៍ប្រទេសថៃតែងគាំទ្រកិច្ចប្រឹងប្រែងរបស់ឡាវក្នុងការអភិវឌ្ឍដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់ពលរដ្ឋរបស់ខ្លួនតែព្រមជាមួយគ្នានេះដែរលោកសង្ឃឹមថារដ្ឋាភិបាលឡាវនឹងយកចិត្តទុកដាក់អំពីការបារម្ភរបស់ប្រទេសជិតខាងនិងទទួលយកយោបល់របស់ពួកគេមកពិចារណាយើងនឹងពិនិត្យមើលយ៉ាងយកចិត្តទុកដាក់ចំពោះគម្រោងការសាងសង់ទំនប់វារីអគ្គិសនីហើយប្រកាសណាថាយើងចង់ឲ្យមានដំណើរការល្អជាមួយភាគីដែលពាក់ព័ន្ធរួមមានកម្ពុជាឡាវនិងវៀតណាមដែលជាប្រទេសស្ថិតនៅភាគខាងក្រោមនៃទន្លេមេគង្គហើយដែលអាចរងផលប៉ះពាល់នៅពេលដែលទំនប់វារីអគ្គិសនីត្រូវបានសាងសង់ឡើងដោយនេះប្រទេសទាំងនេះមានសិទ្ធិបង្ហាញពីក្តីបារម្ភរបស់ពួកគេចំពោះបញ្ហានេះទោះជាយ៉ាងណាពុំឃើញមានវត្តមានសមាជិកគណៈកម្មាធិការជាតិទន្លេមេគង្គប្រទេសថៃចូលរួមក្នុងដំណើរទស្សនកិច្ចនេះឡើយរីឯឯកអគ្គរដ្ឋទូតអាល្លឺម៉ង់ប្រចាំប្រទេសឡាវលោក Robert Wong Rimcha លោកបានថ្លែងថាវត្តមានរបស់លោកក្នុងការចុះពិនិត្យមើលនេះមិនមែនមានន័យថាលោកគាំទ្រគម្រោងនេះហើយក៏មិនមែនមានន័យថាប្រឆាំងនឹងគម្រោងនេះដែរការដែលលោកចូលរួមនេះគឺដើម្បីស្គាល់តំបន់សាងសង់និងស្វែងយល់បន្ថែមឲ្យបានច្បាស់ប៉ុន្តែលោកថាទស្សនកិច្ចរយៈពេល2ថ្ងៃនេះបង្ហាញច្បាស់ថាគម្រោងសាងសង់នេះកំពុងស្ថិតក្នុងភាពចម្រូងចម្រាសនៅឡើយ
many statements by មានការលើកឡើងជាច្រើនពីភាគីកម្ពុជានិងវៀតណាមវាបង្ហាញច្បាស់ណាស់ថាសំណួរជាច្រើននៅមិនទាន់បានឆ្លើយតបនៅឡើយចំពោះបញ្ហានេះប្រទេសអាល្លឺម៉ង់អាចផ្ដល់ចម្លើយឲ្យបានប្រទេសអាល្លឺម៉ង់បានផ្ដល់ប្រាក់ជាច្រើនលានដុល្លារដល់គណៈកម្មការទន្លេមេគង្គហើយខ្ញុំសូមអំពាវនាវឲ្យប្រទេសសមាជិកគណៈកម្មការទន្លេមេគង្គទាំងអស់ឲ្យប្រើប្រាស់យន្តការដែលមានស្រាប់ដើម្បីដោះស្រាយចំពោះបញ្ហាទាំងអស់ដែលកើតមានឡើងដោយសារតែគម្រោងការនេះ នៅឆ្នាំ2006រដ្ឋាភិបាលនៃប្រទេសឡាវបានចុះអនុសារណៈយោគយល់គ្នាជាមួយក្រុមហ៊ុនសាងសង់ម៉ាឡេស៊ីឈ្មោះ Mega First Corporation Berhad ដើម្បីឲ្យក្រុមហ៊ុននេះសិក្សាគម្រោងសាងសង់ទំនប់វារីអគ្គិសនីដនសហុងនៅចុងខែកញ្ញាឆ្នាំ2013រដ្ឋាភិបាលឡាវបានជូនដំណឹងដល់សមាជិកគណៈកម្មការទន្លេមេគង្គអំពីគម្រោងសាងសង់របស់ខ្លួននៅក្នុងការឆ្លើយតបដំបូងប្រទេសសមាជិកនៃគណៈកម្មការទន្លេមេគង្គ3ផ្សេងទៀតគឺកម្ពុជាថៃនិងវៀតណាមបានលើកឡើងថាគម្រោងនេះគួរដាក់ជូនសម្រាប់ការពិគ្រោះយោបល់ជាមុនបន្ទាប់មកកិច្ចប្រជុំគណៈកម្មការទន្លេមេគង្គដែលធ្វើឡើងនៅប្រទេសឡាវកាលពីខែមករាឆ្នាំ2014ប្រទេសសមាជិកទាំងអស់បានឯកភាពគ្នាថានឹងនាំយកការពិភាក្សាលើគម្រោងថាមពលវារីអគ្គិសនីដនសហុងទៅក្រុមប្រឹក្សាគណៈកម្មការទន្លេមេគង្គដែលជាស្ថាប័នថ្នាក់រដ្ឋមន្ត្រីមានសមាជិកជារដ្ឋមន្ត្រីក្រសួងធនធានទឹកនិងបរិស្ថាននៃប្រទេសជាសមាជិកក្នុងពេលខាងមុខខ្ញុំយាវសុជាមេតាវិទ្យុអាស៊ីសេរីភ្នំពេញលោកអ្នកនាងជាទីមេត្រីប្រជាពលរដ្ឋខ្មែរនិងជនជាតិដើមភាគតិចមួយចំនួនរស់នៅតាមដងទន្លេសេសានទន្លេស្រែពកក្នុងខេត្តស្ទឹងត្រែងនិងខេត្តរតនគិរីតែមានជំនឿទៅលើបារមីអ្នកតាក្រហមកដែលគេជឿថាជាអ្នកថែរក្សាទន្លេឲ្យជួយផ្ដល់សេចក្តីសុខជួយរំដោះទុក្ខកាលណាអ្នកភូមិបន់ស្រន់សុំឲ្យអ្នកតាជួយតើជំនឿប្រពៃណីនេះមានហេតុផលនិងប្រយោជន៍អ្វីខ្លះទៅលើជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតំបន់នេះលោករដ្ឋវិសាលមានសេចក្តីរាយការណ៍ប្រជាពលរដ្ឋនៅឃុំចំនួន3ក្នុងស្រុកសេសានតែងប្រកាន់ខ្ជាប់ពិធីសែនព្រេនបន់ស្រន់សុំបារមីអ្នកតាក្រហមកជួយរំដោះទុក្ខឬផ្ដល់សេចក្តីសុខសប្បាយដល់អ្នកភូមិតាមជំនឿប្រពៃណីពីគាត់ច្រើនជំនាន់មកហើយតែជួយថែរក្សាពីទឹកដីព្រៃកណ្ដាលខ្លួនចៅប្រមាណធ្វើដំណើរទៅតែព្រៃហើយពលរដ្ឋទាំងនោះមានចម្រុះជនជាតិក្នុងនោះរួមមានចិនឡាវជនជាតិដើមភាគតិចគ្រឹងកំពួនលុនកាវ៉ែតព្រៅកញ្ចក់និងខ្មែរមូលហេតុដែលអ្នកភូមិមានជំនឿទៅលើអ្នកតាក្រហមកគឺមានជាប់ពាក់ព័ន្ធកាត់ដំណើរពីប្រវត្តិរបស់អ្នកភូមិជាចាស់ទុំជនជាតិឡាវម្នាក់ឈ្មោះខដែងរស់នៅតំបន់អូថាលុកបច្ចុប្បន្នហៅថាភូមិភ្លុកក្នុងស្រុកសេសានខេត្តស្ទឹងត្រែងគឺជាអ្នកចេះវិជ្ជាមន្តអាគមខ្លាំងពូកែចេះព្យាបាលជំងឺនិងជួយដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋហេតុនេះប្រជាពលរដ្ឋតំបន់នោះមានជំនឿនិងគោរពប្រតិបត្តិលោកតាខដែងមុតមមតាខដែងមានស្នាមជាំនៅជុំវិញកហេតុនេះពេលលោកតាខដែងស្លាប់ទៅអ្នកភូមិបានចាត់ទុកគាត់ថាជាអ្នកតាហើយ
ហៅតគ្នាថាជាអ្នកតាក្រហមករហូតមកបច្ចុប្បន្នទីតាំងអ្នកតាក្រហមកត្រូវបានប្រជាពលរដ្ឋមានជនជាតិចិនឡាវជនជាតិដើមភាគតិចនិងខ្មែររៀបចំសង់ខ្ទមទំហំប្រមាណ14ម៉ែត្រក្រឡាធ្វើពីស៊ីម៉ងស្ប្រក់សង្កសីនៅទីទួលមួយស្ថិតនៅមាត់ទន្លេសេសានចម្ងាយប្រមាណ4គីឡូម៉ែត្រពីចំណុចជួបគ្នានៃទន្លេទាំងពីរស្ថិតក្នុងភូមិភ្លុកឃុំភ្លុកនិងជាតំបន់ទឹកជួរនៃទន្លេមានល្បាក់ខ្ពស់ទឹកហូរគួចខ្លាំងបង្កគ្រោះថ្នាក់ញឹកញាប់ដល់ប្រជាពលរដ្ឋកាលណាធ្វើដំណើរឆ្លងកាត់តំបន់នោះតែកតិនទៅនឹងប្រវត្តិនៃជំនឿនិងការគោរពប្រតិបត្តិទៅលើអ្នកតាក្រហមកនេះប្រជាពលរដ្ឋចាស់ទុំនៅតំបន់នោះមានដំណើរតគ្នាពីជីដូនជីតាពួកគាត់មកថាតាំងពីសម័យអាណានិគមនិយមបារាំងមកលើប្រទេសកម្ពុជានាឆ្នាំ1940មកជាពិសេសមុនពេលខេត្តរតនគិរីត្រូវបានបង្កើតឡើងមិនមានគមនាគមន៍ធ្វើដំណើរតាមផ្លូវគោកពីខេត្តស្ទឹងត្រែងភ្ជាប់ទៅតំបន់ជនបទដែលមានប្រជាពលរដ្ឋរស់នៅឡើយសម័យកាលនោះប្រជាពលរដ្ឋឡាវបានចូលមកតាំងទីលំនៅមួយផ្នែកតាមដងទន្លេសេសានក្នុងស្រុកសេសានខេត្តស្ទឹងត្រែងនិងមួយផ្នែកទៀតមករស់នៅផ្នែកខាងលើទន្លេបច្ចុប្បន្នជាស្រុកវឿនសៃស្រុកតាវែងស្រុកអន្លង់មាសខេត្តរតនគិរីក្រៅពីនោះក៏មានប្រជាពលរដ្ឋកំណើតជនជាតិដើមភាគតិចជាក្រុមបានមកតាំងទីលំនៅតាមដងទន្លេដូចគ្នាហើយប្រើប្រាស់មធ្យោបាយធ្វើដំណើរតាមដងទន្លេដោយប្រើទូកព្រឹទ្ធាចារ្យជនជាតិឡាវអាយុ72ឆ្នាំរស់នៅភូមិស្រែគរជាអ្នកចងចាំប្រវត្តិអ្នកតាក្រហមកលោកច័ន្ទធុនរៀបរាប់ថាចំនួននោះជនជាតិចិនរស់នៅខេត្តស្ទឹងត្រែងគឺជាអ្នកសាងសង់ខ្ទមអ្នកតានេះឡើងដំបូងគេដោយសារតែពួកគេធ្វើចំនួនតាមទូកពីខេត្តស្ទឹងត្រែងដើម្បីដោះដូរទំនិញមានអំបិលគ្រឿងបរិភោគនិងសម្ភារៈជាមួយប្រជាពលរដ្ឋរស់នៅតាមដងទន្លេទាំងពីរហើយនាំយកទៅវិញមានភ្លុកដំរីស្បែកសត្វឆ្អឹងសត្វនិងវត្ថុមានតម្លៃពីតំបន់ព្រៃភ្នំផ្សេងទៀតដូចជាផ្ដៅជាប់ទឹកឡាក់លោកបន្តថាការធ្វើចំនួនរបស់ជនជាតិចិនគឺពឹងផ្អែកទៅលើទូកដឹកទំនិញមានទំហំប្រមាណ3ម៉ែត្របណ្ដោយប្រវែង20ម៉ែត្រដោយប្រើកម្មករពី15ទៅ20នាក់ចែវតាមដងទន្លេប្រកបដោយតំបន់ថ្មទឹកជួរនិងល្បាក់ទឹកខ្ពស់ទាបច្រើនកន្លែងជាពិសេសតំបន់ទឹកជួរជិតចំណុចប្រសព្វនៃទន្លេទាំងពីរដែលតែងបង្កគ្រោះថ្នាក់ដល់អ្នកដំណើរដូចជាលេខទូកស្លាប់មនុស្សជាដើមហេតុនេះអ្នកចំនួនជនជាតិចិនបានបន់ស្រន់កាលណាគេធ្វើដំណើរឆ្លងកាត់តំបន់គ្រោះថ្នាក់នេះគេបារម្ភមិនជាងគេមិនលើកបានលើកតែស្ពានអ្នកតានេះអត់ហ៊ានទៅសាសិទ្ធដោយសារថាប្រជាពលរដ្ឋជាទំនៀមទម្លាប់របស់គេធ្លាប់អាស្រ័យអ្នកតានឹងគេឃើញថាស្ថានភាពជាស្រែក្រមណាអ្នកតានឹងគឺមានឥទ្ធិពលខ្លាំងជាតែគោរពបប្រតិបត្តិជំនឿលើអ្នកតាក្រហមកបានបន្តរហូតមកទល់នឹងបច្ចុប្បន្នបើទោះបីមានការអភិវឌ្ឍមានគមនាគមន៍ផ្លូវគោកធ្វើដំណើរងាយស្រួលអ្នកជំនួញបញ្ឈប់ការធ្វើដំណើរតាមផ្លូវទឹកពីខេត្តស្ទឹងត្រែងមកខេត្តរតនគិរីក្តីក៏ប្រជាពលរដ្ឋនៅតាមដងទន្លេនៅតែប្រកាន់ខ្ជាប់ប្រពៃណីសែនអ្នកតាកាលណាអ្នកភូមិមានគ្រោះភ័យឬមានបំណងប្រាថ្នាអ្វីមួយចាប់ពីឆ្នាំ2009រហូតមកអ្នកភូមិស្រែគរភូមិភ្លុកភូមិស្រែសន្លុកនិងក្បាលរមាសបានឯកភាពគ្នាធ្វើពិធីសែនព្រេនអ្នកតាក្រហមករៀងរាល់ឆ្នាំនៅថ្ងៃទី28ខែកុម្ភៈនិងមានប្រពៃពិធីថ្វាយភ្លេងបញ្ជាន់អារក្សចូលរូបអ្នកតាក្រហមកបន្ថែមទៀតពិធីនេះត្រូវបានប្រជាពលរដ្ឋភូមិស្រែគរលោកសុតខឿនអះអាងថាបារមីអ្នកតាក្រហមកនឹងមកសន្ធិដ្ឋក្នុងរូបអារក្សហើយនិយាយប្រាប់ប្រជាពលរដ្ឋដែលចង់ដឹងពីហេតុការណ៍អាក្រក់ល្អអ្វីមួយឬមានបំណងប្រាថ្នាចង់ឲ្យអ្នកតាជួយដោះទុក្ខលំបាកផ្សេងៗលោកបន្តថាអ្នកតាក្រហមកមានបារមីស័ក្តិសិទ្ធិធ្វើឲ្យអ្នកភូមិជឿជាក់យើងមិនសែនទៅបើយើងមិនគោរពបូជាគាត់ទៅវាមានបញ្ហាអាចនឹងលិចកណូតពេលលិចហ្នឹងយើងទៅងុតមុតទឹកទៅរោម៉ាស៊ីនរោរបស់ក្នុងបាតទឹកហ្នឹងអាចមើលឃើញដល់ពេលយើងសែនលឺរួចហើយសូមឲ្យឃើញសូមឲ្យអីយើងសែនតាមប្រពៃណីយើងជឿហ្នឹងមុតទៅគាត់ទៅមុតទៅម្ដងពីរដងឃើញហ្មងដូចគ្នានេះដែរមេឃុំស្រែគរលោកស៊ីមីគង់ចាប់អារម្មណ៍ថាគេមិនអាចកាត់ផ្ដាច់ជំនឿប្រពៃណីរបស់អ្នកភូមិបានទេបើទោះបីសង្គមមានការអភិវឌ្ឍយ៉ាងណាក្ដីលោកក៏សម្គាល់ថាអ្នកភូមិមានការយល់ដឹងពីវិទ្យាសាស្ត្របច្ចេកវិទ្យាជាដើមប៉ុន្តែការពឹងអាស្រ័យលើវត្ថុស័ក្តិសិទ្ធិមានអារក្សអ្នកតាព្រៃភ្នំគឺជាជំនួយផ្លូវចិត្តដ៏សំខាន់របស់អ្នកភូមិកាលណាពួកគាត់មានគ្រោះភ័យគាត់ធ្វើអ្វីដោយពលរដ្ឋដោយទឹកខំចេញនឹងហេតុមុនបច្ចេកវិទ្យាធ្វើបាតុកម្មអត់ទាន់ទីដល់ចម្រៅហ្នឹងដោយគាត់ធ្វើតាមជំនឿរបស់គាត់បន់ស្រន់នឹងឲ្យតាមអបិជំនឿរបស់គាត់ជាច្រើនគឺចាស់អាយុទំហានគឺនៅតែជឿ 90% ក្មេងៗឥឡូវចាស់តែនាំនិយាយនាំសែននាំអីចាស់ធ្វើតាមនឹងហែតាមយ៉ាងនេះក្តីអ្នកសិក្សាស្រាវជ្រាវផ្នែកបរិស្ថាននៃអង្គការទន្លេ3គឺលោកមីកមានចាត់ទុកជំនឿអរូបីរបស់ប្រជាពលរដ្ឋតាមដងទន្លេថាពិតជាមានសារៈប្រយោជន៍ផ្នែកបរិស្ថានជាពិសេសជំនឿរបស់អ្នកភូមិគឺជារបាំងផ្លូវចិត្តផ្លូវគំនិតសម្រាប់កិច្ចការពារធនធានក្នុងទន្លេនិងតំបន់ព្រៃឈើជាសក្តានុពលផ្នែកបរិស្ថាននិងសង្គមប្រពៃណីជនជាតិ
ដើមពាក្យពេចន៍យើងនៅតំបន់ខាងលើនេះការប្រើប្រាស់ធនធានធម្មជាតិនឹងបានគ្រប់ទៅតាមប្រពៃជំនឿរបស់ខ្លួនវាថាដូចជាធ្វើឲ្យមនុស្សនឹងមិនមានចិត្តលោភលន់ច្រើនទេឧទាហរណ៍ថាគាត់សុំតែមកឲ្យគ្រប់គ្រាន់អញ្ចឹងគាត់ធ្វើទៅរកគ្រប់រោគបានមកសេចក្តីសុខរបស់គាត់ទៅបាទចំណុចនេះគឺអាចជួយការពារបានបាទហើយចំណុចដែលយើងមើលឃើញមានផលចំណេញច្រើនផងដែរនោះគឺវិជ្ជមានតែម្ដងរហូតមកដល់សម័យនេះគឺយើងមិនអាចបំភ្លេចបានទេណាមិនជឿមិនបានមានន័យថាព្រៃដែលគេជឿទុកចិត្តគេយល់ថាអរិយអ្នកតានៅម្ដុំនឹងគាត់មានគឺគេមិនកាប់ទេគេមិនដែលខ្លោមធំរហូតទៅដល់កាប់បំផ្លាញព្រៃឈើម្ដុំនឹងឲ្យខ្ទមអ្នកតានៅកណ្ដាលវាថ្ងៃវាអត់ទេចូលរួមយោបល់ក្នុងបញ្ហានេះដែរប្រធានមន្ត្រីវប្បធម៌ខេត្តរតនគិរីលោកអ៊ុងស្រេងវាតម្លៃថារដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាបានគាំពៀលើសេរីភាពនៃជំនឿប្រពៃណីនិងការប្រតិបត្តិផ្នែកសាសនារបស់ពលរដ្ឋយ៉ាងនេះក្តីលោកបន្តថាជំនឿអបិយរូបនិងជំនឿលើវិទ្យាសាស្ត្របច្ចេកវិទ្យាត្រូវបានប្រជាពលរដ្ឋបូកបញ្ចូលគ្នាក្នុងការរៀបចំអភិវឌ្ឍជីវភាពរស់នៅក្នុងក្រុមគ្រួសារនិងសង្គមជាតិមិនអាចកាត់ផ្តាច់ពីគ្នាបានយើងមើលបងប្អូនជនជាតិនៅតាមភូមិថាគាត់តែចង់តាមទៅអត់គាត់មកគាត់ទៅពេទ្យទេបាទគាត់ងាកមករកផ្នែកខាងដៃណែវិទ្យាសាស្ត្រដែរហ្នឹងហើយគាត់មានជំនឿជឿទៅលើខាងណាមួយហ្នឹងគាត់យល់ឃើញថានឹងឲ្យផ្ដល់តម្លៃដល់គាត់ទោះជាយ៉ាងនេះក្តីប្រជាពលរដ្ឋរស់នៅតាមដងទន្លេទាំងពីរបានផ្សារភ្ជាប់ជំនឿពួកគេបន្ថែមទៀតទៅលើការសែនអារក្សកាលណាមានជំនឿលើព្រៃសក្ការៈជំនឿអាប់ធ្មប់ធ្វើឲ្យមនុស្សស្លាប់ជំនឿពេលម្ដាយកាត់កូនហើយម្ដាយស្លាប់កូនត្រូវដាក់ឲ្យស្លាប់ជាមួយម្ដាយនិងជំនឿសែនព្រេនភូមិនិងសែនព្រេនទទួលផលកសិកម្មជាដើមខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីលោកអ្នកនាងជាទីមេត្រីក្នុងសង្គមមនុស្សនៅគ្រប់សម័យកាលគេតែងតែបង្កើតឲ្យមានរចនាសម្ព័ន្ធមុខងារ3យ៉ាងសម្រាប់ប្រស្រ័យទាក់ទងការងារជាមួយគ្នាទៅវិញទៅមកដើម្បីឲ្យជីវិតរស់នៅក្នុងសង្គមមានសេចក្តីសុខដុមរមនានិងចម្រើនរុងរឿងជាមួយគ្នាតើមុខងារទាំង3ផ្នែកនោះមានអ្វីខ្លះនិងត្រូវបំពេញតួនាទីនីមួយៗនោះយ៉ាងដូចម្តេចសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីកៅពេជ្រមេតាអ្នកសិក្សាស្រាវជ្រាវផ្នែកសាសនានិងសង្គមបានបញ្ជាក់ថានៅក្នុងសង្គមមនុស្សលើសកលលោកតាំងពីដើមរៀងមករហូតដល់សព្វថ្ងៃគឺត្រូវការចាំបាច់បំផុតនៅការកសាងរចនាសម្ព័ន្ធការងារឬមុខងារចំនួន3យ៉ាងគឺមុខងារសាសនាមុខងារគ្រប់គ្រងការពារនិងមុខងារបង្កើតផលនៅក្នុងចំណោមមុខងារទាំង3ផ្នែកនេះគឺមានចំណងទាក់ទងនិងជួយសង្គ្រោះគ្នាទៅវិញទៅមកប៉ុន្តែមុខងារសាសនាត្រូវបានគេផ្ដល់តម្លៃថាជាមុខងារនាំមុខឬជាមុខងារកំពូលនិងមានឥទ្ធិពលគ្របដណ្ដប់ជួយដល់មុខងារទាំងពីរផ្សេងទៀតព្រះតេជប្រគុណខេមចារោយុហុតប្រធានសមាគមធម្មទូតកម្ពុជាដែលបានសិក្សាស្រាវជ្រាវផ្នែកសាសនានិងសង្គមមនុស្សបានមានព្រះថេរដីកាថាប្រ
ការដែលគេចាត់ទុកមុខងារសាសនាថាជាមុខងារកំពូលពីព្រោះនៅគ្រប់សាសនាទាំងអស់ដូចជាព្រះពុទ្ធសាសនាជាដើមជាទូទៅគឺមានភារៈឬតួនាទីជួយអប់រំទូន្មានព្រានប្រដៅកែតម្រង់មនុស្សនៅក្នុងសង្គមជាតិនីមួយៗឲ្យដើរលើផ្លូវត្រូវផ្លូវល្អបណ្ដុះគំនិតមនុស្សឲ្យរួបរួមសាមគ្គីជួយយកអាសាគ្នាអាណិតអាសូរគ្នាទៅវិញទៅមកជៀសវាងអំពើអាក្រក់អំពើហិង្សាលាក់មនុស្សយើងទៅបីអ្នកយោបាយក្តីអ្នកសេដ្ឋកិច្ចក្តីតែវាត្រូវមានសេដ្ឋកិច្ចហើយបើថាយើងចេះតែនយោបាយចេះតែសេដ្ឋកិច្ចទេចេះតែបច្ចេកទេសចេះតែជំនាញអីផ្សេងៗហើយបើគ្មានមេត្តាករុណាបញ្ញាមិនមានចិត្តល្អទេអត់គ្រប់គ្រាន់ទេពុទ្ធសាសនាថាដើម្បីបានជាមនុស្សមួយពេញលេញមនុស្សសុក្រិតត្រូវបណ្ដុះបណ្ដាលទាំងពីរផ្នែកទាំងខាងផ្លូវចំណេះជំនាញបច្ចេកទេសអីសពយ៉ាងផងបណ្ដុះបណ្ដាលឲ្យជាមនុស្សមានចិត្តល្អស្មោះត្រង់ព្រមវិហារធម៌មកផងចំពោះមុខងារសាសនាដែលមានតួនាទីចម្បងជួយដល់សង្គមមនុស្សគឺជួយទៅតាមរយៈអ្នកបួសឬបព្វជិតក្នុងសាសនាផងទាំងឡាយដូចជាព្រះពុទ្ធសាសនាជាដើមគឺមានព្រះសង្ឃជាអ្នកទទួលបំពេញមុខងារភារកិច្ចនេះព្រះដេចព្រះគុណព្រះភិក្ខុកាមោសិនសោភ័ណ្ឌព្រះធម្មបាលព្រះបល្ល័តគុណខេត្តកំពង់ធំបានមានព្រះថេរដីកាថាក្នុងសម័យពុទ្ធកាលកាលពីជាង 2500 ឆ្នាំមុនគឺព្រះសង្ឃមានតួនាទីយ៉ាងសំខាន់ក្នុងការងារជួយសង្គមមនុស្សដោយបាននិមន្តទៅគ្រប់ច្រកល្ហកគ្រប់ទីកន្លែងដើម្បីសម្ដែងប្រាប់ពីគុណប្រយោជន៍ដែលមនុស្សគប្បីធ្វើនិងគុណវិបត្តិដែលមនុស្សមិនគួរប្រព្រឹត្តព្រះដេចព្រះគុណបានបន្ថែមថានៅក្នុងសម័យពុទ្ធកាលមិនត្រឹមតែព្រះសង្ឃសាវកមានតួនាទីជួយសង្គមមនុស្សប៉ុណ្ណោះទេដែលសូម្បីព្រះពុទ្ធអង្គក៏ទ្រង់ទទួលភារៈនេះដែរដោយព្រះអង្គសម្ដែងធម្មទេសនាអប់រំទូន្មានមនុស្សទូទៅគ្រប់វណ្ណៈតាំងពីថ្នាក់ដឹកនាំកំពូលរហូតដល់ប្រជាពលរដ្ឋសាមញ្ញធម្មតាដើម្បីឲ្យឃុំក្រងការពារនគរការពារទ្រព្យសម្បត្តិព្រះអង្គលោកប្រាប់លោកណែនាំទាំងអស់ដើម្បីឲ្យមនុស្សឲ្យសត្វឲ្យពិភពលោកនឹងបានស្ងប់ឲ្យបានប្រយោជន៍ឲ្យបានសេចក្តីសុខឲ្យបានសេចក្តីចម្រើនអ្នកប្រាជ្ញផ្នែកព្រះពុទ្ធសាសនានិងសង្គមបានប្រាប់ឲ្យដឹងដែរថាចំពោះមុខងារគ្រប់គ្រងក្នុងសង្គមមនុស្សជាមុខងារមួយសំខាន់ណាស់ដែរពីព្រោះមុខងារនេះគឺជាអ្នកទទួលខុសត្រូវក្នុងការកសាងការពារប្រទេសជាតិហើយនឹងទទួលដោះស្រាយនៅរាល់បញ្ហាផ្សេងៗដែលកើតមានឡើងរីឯអ្នកដែលទទួលបំពេញមុខងារនេះគឺរដ្ឋាភិបាលឬថ្នាក់ដឹកនាំប្រទេសដូចជាព្រះមហាក្សត្រប្រធានាធិបតីនិងនាយករដ្ឋមន្ត្រីអ្នកទទួលមុខងារនេះគឺជាអ្នកមានសមត្ថភាពគ្រប់គ្រាន់ទាំងផ្នែកបច្ចេកទេសចំណេះដឹងទាំងផ្នែកសីលធម៌ឬអ្នកដែលប្រកបទៅដោយទស្សពិតរាជធម៌10ប្រការក្នុងនោះរួមមានធ្វើទានរក្សាសិលដូចជាសិល5ជាដើមព្រះដេចព្រះគុណខេមចារោយុហុតប្រធានសមាគមធម្មទូតកម្ពុជាដែលបានសិក្សាស្រាវជ្រាវផ្នែកសាសនានិងសង្គមមនុស្សបានមានព្រះថេរដីកាបញ្ជាក់អំពីភាពទទួលខុសត្រូវក្នុងមុខងារគ្រប់គ្រងការពារប្រទេសឬការពារសង្គមជាតិនោះថាគឺជាអ្នកដែលមានបញ្ញាខ្ពង់ខ្ពស់ទាំងផ្លូវលោកនិងផ្លូវធម៌ទើបធ្វើឲ្យការបំពេញតួនាទីនេះមានជោគជ័យនិងទទួលបានកិត្យានុភាពពិតប្រាកដនិងយូរអង្វែងព្រះដេចព្រះគុណបានបន្ថែមថាប្រសិនបើអ្នកបំពេញមុខងារនេះមិនមានគុណសម្បត្តិទាំងអំបាលបាននេះទេនោះការគ្រប់គ្រងការការពារនៅក្នុងប្រទេសឬសង្គមជាតិទាំងឡាយនោះប្រាកដជាមិនបានសន្តិភាពមិនរុងរឿងឡើយដើម្បីនៅប្រចាំប្រទេសក៏ដោយប្រទេសដូចនោះដែលគេរៀនសូត្រសម័យទំនើបនោះដោយសារការមិនទទួលមុខងារស្គាល់មុខងារនោះបានច្បាស់តែនាំក៏ខុសដែរបងប្អូនរីឯមុខងារអ្នកបង្កើតផលសម្រាប់សង្គមមនុស្សគឺជាមុខងារមួយមានសារៈសំខាន់ផងដែរពីព្រោះមុខងារនេះសម្រាប់ជួយឧបត្ថម្ភផ្នែកសេដ្ឋកិច្ចសង្គមនិងជួយគាំទ្រដល់មុខងារទាំងពីរគឺមុខងារសាសនានិងមុខងារគ្រប់គ្រងឲ្យដំណើរការតទៅមុខបានចំពោះអ្នកដែលទទួលបំពេញមុខងារនេះរួមមានកសិករកម្មករពាណិជ្ជករអ្នកជំនួញជួញដូរជាដើមដែលនាំគ្នាផលិតវត្ថុផ្សេងៗដាំដំណាំកសិកម្មនិងលក់ដូរទំនិញឬផលិតផលនៅក្នុងការបំពេញមុខងាររបស់អ្នកទាំងនោះកត្តាសំខាន់គឺទាមទារឲ្យមានភាពស្មោះត្រង់និងអនុវត្តទៅតាមគោលការណ៍តួនាទីរបស់ខ្លួនឲ្យបានត្រឹមត្រូវដែរដូចជាមិនផលិតរបស់មិនល្អមិនលក់ដូរកេងប្រវ័ញ្ចជ្រុលជ្រោះហេតុពេកឡាក់អ្នកសិក្សាស្រាវជ្រាវសាសនានិងសង្គមព្រះដេចព្រះគុណខេមចារោយុហុតបានបញ្ជាក់អំពីមុខងារអ្នកបង្កើតផលនេះថាភាពស្មោះត្រង់គឺជាការចាំបាច់ក្នុងមុខងារនេះបើមិនដូច្នោះទេទាំងមុខងារបង្កើតផលមុខងារសាសនានិងមុខងារគ្រប់គ្រងការពារមិនអាចដំណើរការជួយសង្គមមនុស្សឲ្យរស់នៅបានល្អប្រសើរឡើយ
mìnhគិតពីសិលធម៌គិតតែពីឆ្នាក់គិតតែចំណេញគិតតែឆ្នាក់លើគេឯងទាំងអស់ហើយមុខរបរនោះមិនអត់ទេប្រកបទៅជាអំពើខំសាហើយច្បាំងគ្នាទីបំផុតទៅអញ្ចឹងអ្នកនយោបាយអ្នកគ្រប់គ្រងតបសំខាន់ពីប្រាក់មហាក្សត្ររដ្ឋាភិបាលរហូតដល់មន្ត្រីរាជការគ្រប់ជាន់ថ្នាក់គ្រប់ពីជាជីវៈត្រូវមានពលរដ្ឋអ្នកប្រកបដោយធម៌អីចំមុខហ្នឹងទៅបានបំពេញមុខងារហ្នឹងបានល្អដើម្បីយុត្តិធម៌ដើម្បីសន្តិភាពពីចែកមុខងារគ្នាធ្វើមនុស្សយើងមកក៏អ្នកសិក្សាស្រាវជ្រាវផ្នែកសាសនានិងសង្គមបានបញ្ជាក់ទៀតថានៅក្នុងសង្គមមនុស្សនៅលើពិភពលោកសប្តាហ៍ថ្ងៃនេះរួមទាំងសង្គមជាតិកម្ពុជាផងភាគច្រើនគឺបានដើរប្រឆាចនៅមុខងារត្រឹមត្រូវទាំង3យ៉ាងនេះហើយដូច្នោះហើយទើបធ្វើឲ្យមនុស្សនៅក្នុងសង្គមជាតិទាំងឡាយនោះជួបភាពវឹកវរប្រកួតប្រកាន់គ្នាបំពេញតួនាទីច្របូកច្របល់គ្នាមិនដឹងមួយណាជាមួយណាទេលោកបានបន្ថែមថាដើម្បីឲ្យការរស់នៅប្រកបដោយសេចក្តីសុខសន្តិភាពចម្រើនរុងរឿងមនុស្សទាំងអស់ដែលកំពុងរស់នៅប្រមូលផ្ដុំគ្នាក្នុងសង្គមជាតិនីមួយៗរួមទាំងកម្ពុជាផងគប្បីនាំគ្នាសិក្សាស្វែងយល់ពីមុខងារតួនាទីទាំង3ប្រការនេះឲ្យបានច្បាស់លាស់ហើយនឹងរៀនបំពេញមុខងាររបស់ខ្លួននីមួយៗឲ្យបានត្រឹមត្រូវល្អទៅតាមគោលការណ៍ច្បាប់នៃមុខងារទាំង3យ៉ាងនេះខ្ញុំកៅពេជ្រមេតាវិទ្យុអាស៊ីសេរីភ្នំពេញបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានបញ្ចប់អ្នកភូមិជាច្រើនគ្រួសារបានទាមទារយកដីដែលជាទ្រព្យសម្បត្តិសាធារណៈមួយកន្លែងស្ថិតនៅក្នុងភូមិផ្កាស្លាសង្កាត់ចំការសំរោងមករក្សាទុកជាទ្រព្យសម្បត្តិរួមវិញដីទំហំជាង100ម៉ែត្រការ៉េនោះត្រូវបានអ្នកភូមិចោទថាអាជ្ញាធរមូលដ្ឋានខូបខិតគ្នាលក់និងធ្វើប្លង់កម្មសិទ្ធិទៅឲ្យបុគ្គលផ្សេងដោយពុំមានការឯកភាពពីក្រមអ្នកភូមិនោះឡើយអង្គការក្រៅរដ្ឋាភិបាលដែលពាក់ព័ន្ធនឹងបណ្ដាញសហគមន៍ការពារធម្មជាតិមានក្តីព្រួយបារម្ភថាព្រៃឈើនៅខេត្តព្រះវិហារអាចនឹងបាត់បង់យ៉ាងធំធេងនៅពេលខាងមុខមិនយូរប៉ុន្មានទៀតទេក្តីព្រួយបារម្ភនេះគឺស្របពេលដែលគេដឹងថាបច្ចុប្បន្នធនធានព្រៃឈើជាច្រើនកន្លែងរបស់ខេត្តនេះកំពុងត្រូវបានក្រុមហ៊ុនខ្លះជួលអ្នកភូមិឲ្យកាប់ដឹកជញ្ជូនយកទៅលក់ដូរខុសច្បាប់និងតំបន់ខ្លះទៀតត្រូវក្រុមហ៊ុនសម្បទានសេដ្ឋកិច្ចឈូសបំផ្លាញដើម្បីពង្រីកផ្ទៃដីលោកនាងជាទីមេត្រីពលរដ្ឋមួយចំនួនរស់នៅស្រុកមេសាងខេត្តព្រៃវែងរិះគន់អាជ្ញាធរមូលដ្ឋានរបស់ខ្លួនថាមិនអើពើទប់ស្កាត់ចោរលួចគោក្របីរបស់អ្នកភូមិនោះទេប្រជាពលរដ្ឋបញ្ជាក់បែបនេះដោយសារគោក្របីរបស់អ្នកភូមិត្រូវចោរលួចទាំងថ្ងៃទាំងយប់ជារៀងរាល់ខែជាបន្តបន្ទាប់អ្នកភូមិព្រួយបារម្ភខ្លាចចោរលួចគោក្របីរបស់ពួកគាត់អស់គ្មានសល់ប្រសិនបើអាជ្ញាធរនៅតែពុំមានវិធានការជួយការពារទាន់ពេលនោះទេលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែត្រឹមនេះ